បំបីសំណុំរឿងលួចលុយ15ម៉ឺនដុល្លារខត់ខ្លួនជនជាតិចិនពីរនាក់នៅខណ្ឌទួលគោកលុយឆេងងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោមទ្វីររូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ